ងមែនផ្ដួលកីឡាករគុណខ្មែរព្រមសំណាំងដោយបីប្រពន្ធបាន8ម៉ោង17នាទីតាំងពីម៉ោង5រសៀលរហូតដល់ម៉ោង2រំលងអាធ្រាត្រទទួលបានជ័យលាភីឈ្នះឡានស្ពតថ្មីមួយគ្រឿងពី Boostrong ក្នុងព្រឹត្តិការណ៍ Boostrong 3ស្ត្រីពិភពលោកក្នុងថ្ងៃទិវាសិទ្ធិនារីអន្តរជាតិ8មីនា2023នេះនៅទីតាំងកោះពេជ្របងប្រុសយិនសំអល់អាយុ36ឆ្នាំជាប្រធានការិយាល័យសេដ្ឋកិច្ចខណ្ឌទួលគោកមានស្រុកកំណើតជាអ្នកខេត្តតាកែវបច្ចុប្បន្នរស់នៅឈូកវ៉ា2ភូមិកាកាបសង្កាត់កាកា2ខណ្ឌពោធិ៍សែនជ័យជាបរិសខ្លាំងដែលទទួលបានជ័យលាភីរង្វាន់ឡានស្ពតថ្មីខ្លាញ់គោ Mazda Sedan មួយគ្រឿងពីក្រុមហ៊ុនភេសជ្ជៈបើកម្លាំង Boostrong ក្នុងកម្មវិធីប្រកួត3ស្ត្រីថ្ងៃ8មីនាឆ្នាំ2023ថ្មីនេះតាមកិច្ចសម្ភារបន្ទាប់ពីលោកទទួលបានជោគជ័យបានឲ្យដឹងថាដោយហេតុលោកធ្លាប់បានបួសរៀនជាព្រះសង្ឃចេះតាំងចិត្តតាំងអារម្មណ៍តើធ្វើឲ្យលោកអាចតស៊ូ3ភរិយាបានដល់ទៅ8ម៉ោងជាងបែបនេះក្តីស្រឡាញ់ពិតប្រាកដចេញពីបេះដូងរបស់លោកចំពោះភរិយានិងកូនស្រីអាយុ1ខួបនឹងការតាំងចិត្តដ៏មុតមមបងប្រុសយិនសំអល់បានទទួលជ័យជំនះលើបេក្ខជនប្រកួត500គូទទួលបានឡានថ្មីមួយគ្រឿងពី Boostrong គួរឲ្យកោតសរសើរបំផុតនាងខ្ញុំសុជាតាពីកម្មវិធី60 Buzz